ៃមិត្តជាទីមេត្រីពីមុនខំតែជួយអោស្រាប់តែពេលនេះស្ថានភាពរបស់ស្ត្រីរូបនេះកំពុងវិវត្តទៅកាន់ភាពធ្ងន់ធ្ងរខ្លាំងដោយលោកគ្រូពេទ្យបានបញ្ជាក់ថាចាថាតើគាត់មានស្ថានភាពធ្ងន់បែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាលោកសាស្ត្រាចារ្យលឹមតារាអគ្គនាយករងមន្ទីរពេទ្យកាល់ម៉ែតបានបញ្ជាក់ប្រាប់សារព័ត៌មាន Fresh News នៅយប់ថ្ងៃទី9ខែមីនាឆ្នាំ2023នេះថាស្ថានភាពរបស់អ្នកជំងឺស្ត្រីដែលពេទ្យឯកជនកាយយកសពទីរក់ក្នុងផ្ទៃដោយទាំងពវៀននោះកំពុងតែវិវត្តទៅកាន់ភាពធ្ងន់ធ្ងរបច្ចុប្បន្ននេះកំពុងតែនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យឯកទេសនៅមន្ទីរពេទ្យកាល់ម៉ែតលោកសាស្ត្រាចារ្យលឹមតារាបានថ្លែងបន្តថាអ្នកជំងឺមានការវិវត្តធ្លាក់ចុះយើងខំប្រឹងប្រែងដើម្បីទប់ទល់ហើយតែគាត់មានកត្តាប្រឈមជាប់នឹងខ្លួនស្រាប់ឥឡូវកត្តាប្រឈមទាំងនោះបង្កើតជាផលវិបាកធ្ងន់ធ្ងរនិងបានធ្វើឲ្យស្ថានភាពសុខភាពទូទៅមានការស្រុតចុះដែលធ្វើឲ្យអ្នកជំងឺត្រូវបញ្ជូនទៅបន្ទប់សង្គ្រោះបន្ទាន់ជាលើកទី3ទោះស្ថានភាពអ្នកជំងឺមិនសូវល្អតែគ្រូពេទ្យនៅតែបន្តខិតខំឲ្យអស់ពីលទ្ធភាពដើម្បីជួយសង្គ្រោះអ្នកជំងឺឲ្យមានស្ថានភាពនឹងណោតែលទ្ធផលយ៉ាងណារងចាំតាមដានបន្ថែមទៀតខណៈដែលសរីរាង្គទាំងអស់របស់អ្នកជំងឺមានស្ថានភាពចុះខ្សោយខ្លាំងលោកសាស្ត្រាចារ្យបានឲ្យដឹងទៀតថាតាំងពីអ្នកជំងឺត្រឡប់មកពីប្រទេសថៃបន្តមកព្យាបាលនៅមន្ទីរពេទ្យកាល់ម៉ែតគ្រូពេទ្យបានបញ្ចូលឈាម5ដងហើយជូនគាត់ដោយសារតែការផលិតគ្រាប់ឈាមរបស់អ្នកជំងឺមិនបានគ្រប់គ្រាន់នេះគឺជាផលលំបាកដោយសារតែពោះវៀនថ្លើមចុះខ្សោយការរំលាយអាហារជាប្រចាំការផលិតគ្រាប់ឈាមរបស់ខួរឆ្អឹងក៏មិនបានគ្រប់គ្រាន់ដែលបណ្ដាលឲ្យស្ថានភាពទូទៅរបស់អ្នកជំងឺខ្សោយចុះជាលំដាប់អគ្គនាយករងមន្ទីរពេទ្យកាល់ម៉ែតរូបនេះបានគូសរំលឹកថាកត្តាប្រឈមដែលកើតមានកន្លងមកគឺការលេចធ្លាយទឹកប្រមាត់ទឹកលំពេងហូរចូលក្នុងពោះនិងហូរចេញក្រៅវិញតាមទយោដុំឈាមកកក្នុងសរសៃឈាមมันអាចហូបអាហារតាមមាត់បានទេគឺត្រូវការអាហារវេជ្ជសាស្ត្រតាមសរសៃឈាមទាំងស្រុងអាចប្រឈមចំពោះមុខគឺការខ្លាយជារោគធ្ងន់ធ្ងរនិងសម្ពាធឈាមស្រុតចុះទាំងអាចធ្វើឲ្យគ្រោះថ្នាក់ឆាប់ឆាប់ការរលាកស្រោមពោះក្នុងដោយទឹកប្រមាត់និងទឹកលំពេងដែលអាចឲ្យមានការហូរឈាមឡាក់សម្គាល់អ្នកជំងឺត្រូវតែស្ថិតក្រោមការតាមដានថែទាំវេជ្ជសាស្ត្រជាប្រចាំនិងរហូតករណីវិជ្ជមានអាចកើតលើអ្នកជំងឺគ្រប់ពេលលោកសាស្ត្រាចារ្យបានសង្កត់ធ្ងន់ថាបើទោះបីជាមានបញ្ហាប្រឈមដ៏លំបាកយ៉ាងណាក្តីក៏ក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យកាល់ម៉ែតនៅតែខិតខំឲ្យអស់ពីលទ្ធភាពក្នុងការជួយព្យាបាលថែទាំអ្នកជំងឺជាប់ជាប្រចាំដោយឥតគិតថ្លៃសូមបញ្ជាក់ស្ត្រីដែលរំលូតកស្លាប់នៅក្នុងផ្ទៃមានឈ្មោះសួនស្រីអូនអាយុ22ឆ្នាំមានអាសយដ្ឋានភូមិអន្លង់រមៀតឃុំអន្លង់រមៀតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានចូលមកសម្រាកនៅមន្ទីរពេទ្យ clinic ដើមអង្ក្រងនៅថ្ងៃទី10វិច្ឆិកា2022ដោយរោគវិនិច្ឆ័យមានកូនស្លាប់ក្នុងស្បូនអាយុ18សប្ដាហ៍ក្រុមគ្រូពេទ្យរបស់ clinic បានធ្វើការព្យាបាលដោយរំលូតយកកូនចេញដែលស្លាប់នៅក្នុងពោះនិងបន្តសម្រាកនៅ clinic រហូតបានមួយយប់ហើយបានចេញពី clinic ដើមអង្ក្រងនៅថ្ងៃទី11វិញលុះដល់ថ្ងៃទី22វិច្ឆិកាស្ត្រីអ្នកជំងឺបានមក clinic ដដែលម្ដងទៀតដោយរោគសញ្ញាឈឺពោះខ្លាំងនៅផ្នែកខាងក្រោមបន្ទាប់មកគ្រូពេទ្យក៏បានធ្វើការសម្អាតស្បូនឡើងវិញដោយអាការៈធ្ងន់ធ្ងរ clinic ក៏បានបញ្ជូនស្ត្រីអ្នកជំងឺទៅបន្តព្យាបាលនៅរាជធានីភ្នំពេញ។